រថយន្តស៊ីតែនកែមួយគ្រឿងបើកបរក្នុងល្បឿនលឿនបណ្ដាលឲ្យក្រឡាប់ធ្លាក់ផ្លូវបន្តបុករះផ្ទះប្រជាពលរដ្ឋជាច្រើនក្នុងខេត្តមណ្ឌលគិរី កាលពីវេលាម៉ោង9:30យប់ថ្ងៃទី7ខែសីហាឆ្នាំ2022នេះមានរថយន្តដឹកស៊ីតែនកែខ្នាតធំមួយគ្រឿងបើកបរក្នុងល្បឿនលឿនខណៈពេលចុះចំណោតតែកង់ឡានខ្វះការប្រុងប្រយ័ត្នបានបើកធ្លាក់ផ្លូវបណ្ដាលឲ្យក្រឡាប់ចូលទៅបុករះផ្ទះជាប្រវត្តិអស់ជាច្រើនខ្នងរថយន្តទៅមុខលែងរួចគាំងជាប់នៅក្នុងផ្ទះហេតុការណ៍នេះបានកើតឡើងនៅចំណុចភូមិចំបក់សង្កាត់ស្វៀនមានជ័យក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីតាមប្រភព
khang lơ nú rùa miến mà tôi chất mà phải cường tế bà chìa bà rốt khôi khát ở chùm nôn bì khnóng khnóng nú miến tế bà rốt mùi khnóng miến mà nú rùa nâu chùm nôn bà mùi nè bàn rong rô bù xra l mừng bà nà lòi bà bò đò lòi dụ chì vật nụ tê chùm náy tế con lan nè bạc bò rột dôn bàn bắt luôn rộng mần khơi rì ai rột dôn chìa bà phết vệ ong đặc sĩ tên kia miến xa lê phnom pinh bây ơ នៅពុំតួនបានទាញយកចេញពីក្នុងផ្ទះរបស់ប្រជាពលរដ្ឋនៅឡើយទេព្រោះសមត្ថកិច្ចនៅកំពុងស្វែងរករថយន្តទូចសិប្បកម្មសាប៊ូសិទ្ធិធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យ គាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ